ជាដំបូងនេះខ្ញុំសូមគោរពព្រះថេរានុថេរៈនិងគណៈអធិបតីហើយនៅអង្គពិធីទាំងមូលចា៎នេះខ្ញុំប្រតិដាតំណាងឲ្យអ្នកចាត់តាំងកម្មវិធីមានកិត្តិយសសូមជម្រាបជូនពីវេទិកាបុរសជជែកដេញដោលពីភាពជាអ្នកដឹកនាំនៅក្នុងឆ្នាំ2016 The Main Debate on Leadership 2016ជាកិច្ចចាប់ផ្ដើមអនុញ្ញាតឲ្យនាងខ្ញុំសូមធ្វើការប្រកាសហេតុដែលនាំឲ្យមានកម្មវិធីនៅថ្ងៃនេះដូចតទៅអ្វីទាំងឡាយដែលមាននៅលើលោកនេះក្រៅពីធម្មជាតិគឺសុទ្ធសឹងតែបង្កើតឡើងដោយមនុស្សហើយអ្នកដឹកនាំគឺជាអ្នកដឹកនាំមនុស្សគឺជាអ្នកដឹកនាំឲ្យបង្កើតអ្វីទាំងឡាយដែលមាននៅលើលោកយើងនេះភាពជាអ្នកដឹកនាំគឺប្រៀបដូចជាឪពុកម្ដាយនៃមនុស្សជាតិដែលត្រូវដឹកនាំកូនកូនដែលកើតមកឲ្យរស់នៅក្នុងភាពរីកចម្រើននិងសម្បូររុងរឿងដូច្នេះហើយដើម្បីកសាងឲ្យមនុស្សជាតិអាចរួមរស់នៅជាមួយគ្នាបានប្រកបដោយសេចក្តីសុខសុភមង្គលនិងវិបុលភាពគឺចាំបាច់ណាស់ត្រូវតែកសាងមនុស្សជាតិនេះឲ្យមានភាពជាថ្នាក់ដឹកនាំពោលគឺភាពជាអ្នកដឹកនាំដើម្បីយើងទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំហើយប្រសិនបើជាមនុស្សម្នាក់ម្នាក់មិននាំគ្នាកសាងខ្លួនឲ្យមានភាពជាអ្នកដឹកនាំនោះទេតើមនុស្សដែលបានកើតមកនេះនឹងទៅរំពឹងអ្នកណាហើយនៅថ្ងៃនេះដែរគឺជាថ្ងៃទី9ខែតុលាឆ្នាំ2016គឺចាប់ពីវេលាម៉ោង1រសៀលរហូតដល់ម៉ោង8យប់គឺជាកិត្តិយសមួយដ៏ធំបំផុតហើយក៏ជាថ្ងៃប្រវត្តិសាស្ត្រមួយផងដែរដែលរដ្ឋា Leading បានសហការជាមួយនឹងក្រសួងកិច្ចការនារីសមាគមសហគ្រិនស្ត្រីកម្ពុជាសហព័ន្ធស្ត្រីអ្នកជំនួញកម្ពុជានិងមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនបានរៀបចំវេទិកាបុរសជជែកដេញដោលពីភាពជាអ្នកដឹកនាំឆ្នាំ2016 The Main Debate on Leadership 2016សម្រាប់ជាកម្មវិធីមួយនៅក្នុងទិវាភាពជាអ្នកដឹកនាំដោយបានអញ្ជើញវាគ្មិនជាអ្នកដឹកនាំបុរសកម្ពុជាចំនួន16រូបមកពីស្ថាប័នផ្សេងៗគ្នាមកចូលរួមប្រកួតប្រជែងគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំហើយខ្លឹមសារនៃកម្មវិធីនេះនឹងធ្វើការចងក្រងនៅក្នុងគេហទំព័រសៀវភៅនិងទស្សនាវដ្តីស្រាវជ្រាវភាពជាអ្នកដឹកនាំហើយនឹងធ្វើការផ្សព្វផ្សាយជាសាធារណៈសម្រាប់ជាប្រយោជន៍ដល់សង្គមជាតិយើងទាំងមូលចា៎ហើយគោលបំណងសំខាន់នៃវេទិកាបុរសជជែកដេញដោលពីភាពជាអ្នកដឹកនាំនៅថ្ងៃនេះផងដែរគឺរួមមានប្រកួតគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំប្រកួតគំនិតដើម្បីការរីកចម្រើននិងបង្កើនចំណងសាមគ្គីភាពមិត្តភាពសម្រាប់ជាតិយើងគឺប្រកួតគំនិតដើម្បីទទួលយកនៅភាពផ្សេងផ្សេងគ្នានិងកាត់បន្ថយគំនិតឬក៏ទស្សនៈខុសត្រូវដាច់ខាតប្រកួតគំនិតដើម្បីពង្រីកស្មារតីជាអ្នកកីឡាហ៊ានប្រកួតហ៊ានចាញ់និងកាត់បន្ថយភាពជាអ្នកចាញ់ឈ្នះជាដាច់ខាតប្រកួតគំនិតដើម្បីពង្រីកចំណេះដឹងចំណេះធ្វើនិងការស្រាវជ្រាវរបស់អ្នកដឹកនាំខ្មែរដើម្បីការរីកចម្រើនគ្មានព្រំដែនរបស់កម្ពុជាយើងផងដែរចា៎ជាបន្តអនុញ្ញាតឲ្យនាងខ្ញុំសូមធ្វើការប្រកាសពីគណៈកម្មការវិដំឡៃដែលមានដូចតទៅគឺទី1គឺលោកជំទាវខឹមចម្រើនរដ្ឋលេខាធិការក្រសួងកិច្ចការនារីចា៎ចា៎ទី2គឺលោកស្រីជាសុនដាណែតនាយិកាប្រតិបត្តិវិជ្ជាស្ត្រីកម្ពុជាទី3គឺលោកអៀងសុធារាប្រធាននាយកប្រតិបត្តិក្រុមហ៊ុនអៀងគ្រុបទី4គឺលោកអង្គសេរីឌីអតីតប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តសៀមរាបទី5គឺលោកហ៊ឿនសំនៀងនាយករងខុទ្ទកាល័យអាដាមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនចា៎ជាបន្តអនុញ្ញាតឲ្យនាងខ្ញុំសូមធ្វើការប្រកាសបេក្ខជនដែលចូលរួមប្រកួតនៅថ្ងៃនេះគឺរួមមាន16រូបដោយទី1គឺមានលោកកឹមអឿននាយកមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនចា៎ដែលឡាយបេក្ខជនទី2គាត់អវតមានបេក្ខជនទី3គឺលោកកៅឡុងឌីអគ្គនាយករងក្រុមហ៊ុនមេងលីជេគុយគ្រុបទី4គឺលោកខំពិសិដ្ឋលោកខំពិសិដ្ឋក៏អវតមានដែរយើងមានទី5គឺលោកគឹមហៀងអគ្គនាយកក្រុមហ៊ុនខ្មែរ Real Estate ទី6គឺយើងមានលោកកុយវ៉ាត់អគ្គនាយកក្រុមហ៊ុន Vitras Group ចា៎ទី7លោកឃឹមសុខហេងនាយកវិទ្យាស្ថានសិក្សាដើម្បីភាពជោគជ័យទី8គឺលោកអុកញ៉ាចេងខេងអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ CPL
9គឺលោក Miles Seven នាយកប្រចាំប្រទេសក្រុមហ៊ុន EMI ទី10គឺយើងមានលោកវេងស៊ីគួរម្ចាស់រេប៉ូស្ថានីយ៍ប្រេងឥន្ធនៈតេឡាទី11គឺលោកហ៊ុនមនីវ័នអគ្គនាយកក្រុមហ៊ុន Mega Leasing PLC ទី12គឺលោកយុចំរានរិទ្ធអគ្គនាយកក្រុមហ៊ុន Forte ទី13គឺលោកលឹមសុជាតិអគ្គនាយកក្រុមហ៊ុនលក្ស្មី Prime Investmentទី14យើងមានលោកអុកញ៉ាសុងសារ៉នអគ្គនាយកក្រុមហ៊ុនអេមរូរ៉ៃទី15គឺលោកសោមសម្បត្តិនាយកប្រតិបត្តិថ្នាក់ពណ៌ជាតិចាទី16បេក្ខជនចុងក្រោយគឺយើងមានលោកអុកញ៉ាបណ្ឌិតតាន់ណាំស្រុនអគ្គនាយកក្រុមហ៊ុនហងនីក្រុបចាដែលឡាយបេក្ខជនទី2របស់យើងបានមកដល់ហើយគឺលោកកែមសម្បត្តិនាយកសមាគមធនាគារនៅកម្ពុជាវគ្គទី1គឺជាវគ្គប្រកួតបញ្ជូនសារលើប្រធានបទដែលបានជ្រើសរើសដោយខ្លួនឯងតាក់ទងទៅនឹងភាពជាអ្នកបន្តវេនដែលបេក្ខជនម្នាក់ម្នាក់គឺមានរយៈពេល7នាទីហើយវគ្គនេះគឺមានវាគ្មិនចំនួន16នាក់ឡើងធ្វើការប្រកួតនិងជ្រើសរើសយក8នាក់មានន័យថាអ្នកឈ្នះឡើងប្រកួតបន្តអ្នកចាញ់រៀនសូត្រពីមេរៀននិងបទពិសោធន៍បន្ថែមទៀតចា៎គោលបំណងនៃវគ្គនេះគឺផ្ដល់ឱកាសឲ្យបេក្ខជនម្នាក់ៗឡើងបញ្ជូនសារទៅកាន់ប្រជាពលរដ្ឋកម្ពុជាយើងពាក់ព័ន្ធទៅនឹងភាពជាអ្នកបន្តវេនដោយផ្អែកទៅលើប្រធានបទណាមួយដែលខ្លួនយល់ថាសំខាន់បំផុតឬក៏ល្អបំផុតយកមកប្រកួតប្រជែងសម្រាប់ជាការចូលរួមចំណែកអភិវឌ្ឍសង្គមជាតិយើងហើយបេក្ខជនម្នាក់ៗត្រូវចាំថាវេទិកានេះមិនមែនជាវេទិកាចាញ់ឈ្នះឬក៏ខុសត្រូវដាច់ខាតនោះទេហើយក៏មិនមែនជាវេទិកាឈ្លោះគ្នាឬក៏គុំគួនគ្នាឡើយចា៎វេទិកានេះគឺរៀបចំឡើងដើម្បីផ្ដល់ជាកិត្តិយសដល់បេក្ខជនដែលជាអ្នកដឹកនាំម្នាក់ៗឲ្យមានឱកាសចូលរួមបញ្ជូនសារតាក់ទងទៅនឹងភាពជាអ្នកបន្តវេនហើយដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំនៅកម្ពុជាវគ្គនេះផងដែរយើងមានគណៈកម្មការវាយតម្លៃចំនួន5រូបជាអ្នកធ្វើការវាយតម្លៃនិងជ្រើសរើសយកបេក្ខជនកម្ពូលទាំង8រូបដើម្បីឡើងបញ្ចេញសមត្ថភាពបន្តដូច្នេះបេក្ខជននីមួយៗត្រូវតែត្រៀមខ្លួនទាំងអ្នកឈ្នះនិងអ្នកចាញ់និងធ្វើចិត្តជាអ្នកកីឡាហ៊ានប្រកួតហ៊ានចាញ់ហើយក្រោយពីការប្រកួតគឺតើនៅតែជាមិត្តល្អនឹងគ្នាគណៈកម្មការវាតម្លៃនេះគឺមិនមែនជាគណៈកម្មការជំនាញឯកទេសខាងផ្នែកវាតម្លៃទៅលើការប្រកួតប្រជែងភាពជាអ្នកដឹកនាំឡើយគឺគ្រាន់តែជាគណៈកម្មការដែលយើងអាចជឿទុកចិត្តបានខាងវាតម្លៃទៅលើការប្រកួតថាពួកគាត់គឺអាចធ្វើការវាតម្លៃដោយឈរទៅលើគោលការណ៍សីលធម៌និងសច្ចធម៌តែប៉ុណ្ណោះហើយពួកគាត់ពិតជាបានផ្ដល់កិត្តិយសដល់កម្មវិធីរបស់យើងដូច្នេះសូមឲ្យបេក្ខជនម្នាក់ៗត្រូវតែប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីកុំឲ្យពួកគាត់ខកបំណងនិងដើម្បីឲ្យគូប្រកួតប្រជែងរបស់ខ្លួនឈ្នះចាញ់ដោយកិត្តិយសនិងមោទនភាពហើយនឹងញ៉ាំងឲ្យកម្មវិធីទាំងមូលរឹតតែមានអត្ថន័យខ្លឹមសារគណៈអធិបតីនិងអង្គពិធីទាំងមូលមុននឹងចាប់ផ្ដើមប្រកួតសូមឲ្យនាងខ្ញុំសូមឲ្យបេក្ខជនទាំងអស់ក្រោកឈរឡើងចា៎សូមបេក្ខជនទាំងអស់ក្រោកឈរឡើងសូមធ្វើការចាប់ដៃគ្នាឲ្យណែនចាប់ដៃគ្នាចាសូមធ្វើការចាប់ដៃគ្នាបងស្រីចាចាប់ដៃហើយអោបគ្នាម្ដងទៀតចាសូមអោបគ្នាយូរចាចាប់ដៃគ្នាលើកឡើងលើទាំងអស់គ្នាចាចាប់ដៃលើកឡើងលើចាការធ្វើបែបនេះគឺដើម្បីបង្ហាញអំពីនិមិត្តរូបនៃការប្រកួតប្រជែងគ្នាដើម្បីការរីកចម្រើននិងដើម្បីបង្កើនចំណងសាមគ្គីភាពមិត្តភាពសម្រាប់ជាតិខ្មែរទាំងមូលសូមអបអរសាទរវេទិកាប្រកួតគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំទាំងអស់គ្នាចាតាមបីមោតំណភាពក៏ដល់